Good morning, everybody. Welcome to First English class. Today we are learning English about letter M. បាទអរុនសួស្តីកូនកូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ថ្នាក់ភាសាអង់គ្លេសដំបូងថ្ងៃនេះយើងរៀនជាមួយគ្នាអំពីអក្សរ M បាទមុនចូលដល់នៃការសិក្សាមេរៀននេះសូមកូនកូនទាំងអស់គ្នាជួយចុចពាក្យជាវឬពាក្យ Subscribe ដល់ Channel YouTube របស់លោកគ្រូម្នាក់មួយផងណាអូខេអក្សរ M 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 ស្មើនឹងអក្សរ ម៉ូឬក៏ម៉ូសម្រាប់ពីរណាអក្សរ M ស្មើនឹងអក្សរម៉ូឬក៏ម៉ូសម្រាប់ពីរដូចជាពាក្យថា mango ផ្លែស្វាយពាក្យថា monkey សត្វស្វាពាក្យថា money ប្រែថាលុយអក្សរ M for mango mango I can spell M A N G O M A N G O អានថា mango mango ប្រែជាភាសាខ្មែរប្រែថាផ្លែស្វាយ mango ផ្លែស្វាយ M for monkey M for monkey M for monkey monkey I can spell M O N K E Y M O N K E Y monkey monkey ប្រែថាសត្វស្វា M for money M for money M for money money I can spell M O N E Y M O N E Y អានថា money អានថា money ប្រែថាលុយអូខេឡើយលោកគ្រូសង្ខេបឲ្យឡើងវិញអក្សរ M ស្មើអក្សរម៉ូឬក៏ម៉ូសម្រាប់ពីរដូចជាពាក្យថា mango ផ្លែស្វាយគេ mango ផ្លែស្វាយ monkey សត្វស្វា money ប្រែថាលុយ